សូស្តាញ់អ្នកនាងសូមស្វាគមន៍មកកាន់កម្មវិធីអភិវឌ្ឍខ្លួនជាមួយខ្ញុំប៊ុនផាក់ថ្ងៃនេះខ្ញុំលើកយកនៅប្រធានបတ်មួយបាទដែលមានបងស្រីម្នាក់គាត់សុខថាបងធ្វើមិនទើបឲ្យគេទុកចិត្តអនឡាញបាទដោយសារតែបណ្ដាញសង្គមគឺជាកម្លាំងមួយដែលអ្នកទាំងអស់គ្នាអាចបង្ហាញពីខ្លួនឯងអាចធ្វើ business ទៅលើនៅលើអនឡាញបានអាចប្រាប់អ្នកទាំងអស់គ្នាពីអវ័យទៅដែលជា អពខ្លួនអ្នកអ្វីទៅដែលជីវកម្មរបស់ខ្លួនឯងកំពុងតែធ្វើអញ្ចឹងខ្ញុំមើលឃើញថាបណ្ដាញសង្គមនៅក្នុងប្រទេសកម្ពុជាគឺជាកលលែងមួយដែលល្អមែនទែនគឺជា platform មួយដែលល្អមែនទែនសម្រាប់អ្នកទាំងអស់គ្នាបង្ហាញពីពីពលបទសពរបស់អ្នកទាំងអស់គ្នា បង្រៀនពីគុណិតបងអ្នកទាំងអស់គ្នាពីការយកឃើញបងអ្នកទាំងអស់គ្នាពីការជ اي រំលែកចំណេះដឹងអីផ្សេងហើយខ្ញុំឃើញមាន influencer ជាច្រើនដែលគាត់កំពុងតែព្យាយាមធ្វើអ្វីដែលជាខ្លួនឯងអ្វីដែលខ្លួនឯងដឹងហើយគាត់ធ្វើបានល្អមែនទែនអ្នកខ្លះគឺគាត់ជា entertainer អ្នកខ្លះគាត់ជា motivational speaker អ្នកខ្លះគាត់ជាអ្នកដែលបង្កើត content បាទគាត់អភិវឌ្ឍខ្លួនពី content creator 呃ខ្ល้ายទៅជា influencer ហើយចុងក្រោយខ្ល้ายទៅជា sell media អាយតិចគឺជា sell media sell media គឺជា呃 អាយុបានតែជាចំណុចខ្ពស់បំផុតហើយបាទវាខ្ពស់ជា influencer ទៅទៀតយើងឃើញថាមនុស្សមួយចំនួនគឺគាត់មានឥទ្ធិពលខ្លាំងបាទឥទ្ធិពលខ្លាំងជាជាងក្រុមហ៊ុន media មួយទៅទៀតបាទអញ្ចឹងសម័យនេះគឺបើសិនជាអ្នកទាំងអនខេជាចេះប្រាស្រ័យប្រាណសង្គមអ្នកទាំងនអាចខ្លាយទៅជា social media បានមានអ្នកទាំងនអាច wish ទៅកាន់មនុស្សรอบលៀនអ្នកអាចធ្វើអាជីវកម្មហើយក៏អាច promote ខ្លួនឯងហើយនឹងផលិតផលឬក៏សេវាកម្មរបស់ខ្លួនឯងដែរអញ្ចឹងកាន់តែខ្ញុំលើកយកនៅទីនេះមួយចំនួនដែលអ្នកនីយកទៅធ្វើការអនុវត្តបាន អើធ្វើម៉េចដើម្បីឲ្យគេទុកចិត្តតាមអនឡាញចំណុចទី1គឺអ្នកទាំងអស់គ្នាដាក់ឈ្មោះឲ្យបានត្រឹមត្រូវអឺឈ្មោះខ្ញុំរេកមែនដាក់ឈ្មោះជាភាសាអង់គ្លេសបាទព្រោះអ្នកឯងនឹងហិងក្នុង Facebook គឺគេ search តែជាភាសាអង់គ្លេសទេអញ្ចឹងយកល្អគូមានឈ្មោះជាភាសាអង់គ្លេសហើយឈ្មោះនេះគួរតែដូចគ្នាគ្រប់កន្លែងគ្រប់បណ្ដាញសង្គមទាំងអស់ទាំង Facebook ទាំង Instagram ទាំង LinkedIn គឺឈ្មោះតែមួយបានហើយដើម្បីងាយស្រួលដើម្បីឲ្យគេ search ឈ្មោះរបស់អ្នកទាំងអស់គ្នាចំណុចទី2គឺទៅលើរូបភាព profile របស់អ្នកទាំងអស់គ្នាបើមិនជិះអ្នកទាំងអស់គ្នាលេងអឺ LinkedIn អ្នកទាំងអស់នេះគួរមាន professional profile picture មួយតីពូវេទិកាហ្នឹងគឺជាវេទិកាដែល professional ជាកឡိုင်းដែល management level ឬក៏ CEO ឬក៏អ្នកដែលគាត់ធ្វើការក្នុងស្ថាប័នផ្សេងផ្សេងគឺគាត់ស្វែងរកតំណែងដំណងរបស់គាត់បាទអ្នកដែលគាត់អាចនឹងតាកតងជាមួយអញ្ចឹងវិស័យកម្មងារជាច្រើនគឺមាននៅក្នុង LinkedIn តែ likes នៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាអាច be yourself បើមិនជិះអ្នកទាំងអស់ជាអ្នកធ្វើការនៅទនីគីគួរតែមាន professional uh, profile picture ជាបកលើទនីគីទៅ ប yeah! wow. ើសិនជានាងជាគ្រូបវកហាន់ប្រានបាទគាត់តែមានរូបភាពជាគ្រូបវកហាន់ប្រានទៅធ្វើម៉េចគេដឹងថាមើលភ្លៀមគឺគាត់ជាមនុស្សបែបណាគាត់ position ខ្លួនឯងជាមនុស្សបែបណាគាត់ជា entertainment គាត់អាចរូបភាព profile បកគាត់រឿង entertainment អីចឹងទៅបាទចំណុចមួយទៀតគឺជា fray kong ដែលនែផុសក្នុងមួយថ្ងៃពីព្រោះថា Facebook គឺគាត់រុញផុសរបស់យើងនឹងទៅកាន់ engagement របស់យើងនឹងទៅកាន់ use ទៅកាន់ audience របស់យើង បើស you. ិនជាយើងផុសញឹកញាប់បើសិនជាយើងបង្កើត content ល្អគឺវា push អាប៉ោះបើយើងនឹងទៅកាន់ new feed ដែលធ្វើឲ្យ fan អ្នក control ឬក៏មិត្តភ័ក្ដិរបស់យើងគាត់អាចឃើញអញ្ចឹងទាំងអស់គ្នាអាចផុសនៅក្នុងកំឡុងគំរិតសំស្របមួយពីខ្ញុំទៅខ្ញុំ recommend អ្នកនេះផុស3ដងក្នុងមួយថ្ងៃបាទអាចទៅព្រឹកម៉ោងប្រហែលជា10ព្រឹក11ព្រឹកហ្នឹងហើយម៉ោងរសៀលអាចម៉ោង1ឬក៏ម៉ោង4ហើយនឹងពេលល្ងាចអាចម៉ោង8អីចឹងទៅពីពួកពេលហ្នឹងគឺជាពេលដែលមនុស្ស អូសំខាន់ល្គគាត់ទៅនឹងស្មារតីការងារជាទៅបាទផុសទាំង3ហ្នឹងគួរតែរៀបចំគ្នាយ៉ាងម៉េចខ្ញុំ recommend ឲ្យអ្នកទាំងនេះផុស1ពីការងាររបស់អ្នកទាំងនេះបើសិនជាអ្នកនេះធ្វើការផ្នែកអីគួរតែបរិຫານ user ឬក៏ audience របស់យើងដឹងពីការងារដែលយើងធ្វើបាទផុសមួយទៀតគឺអំពីខ្លួនឯងវិសកម្មភាពប្រចាំថ្ងៃរបស់ខ្លួនតើខ្លួនឯងបានធ្វើខ្លះក្នុងមួយថ្ងៃហ្នឹងហើយនឹងផុសមួយទៀតពីចំណុចដឹងនឹងការច័យរំលែកតកតងនឹងរឿងដែលយើងធ្វើ បាទអញ្ចឹងគឺមួយថ្ងៃនេះផុស3ហ្នឹងគឺគ្រប់គ្រាន់តែម្ដងសម្រាប់រក្សានៅ personal branding របស់អ្នកនរឯងនខ្ញុំឲ្យ reach ទៅកាន់ audience របស់យើងបាទតាក់តងជាមួយនឹង business របស់យើងឬក៏ផលិតផលរបស់យើងទាំងអស់គ្នាអាច screenshot អតិថិជនបាទប៉ុន្តែកុំឲ្យដោតឈ្មោះគេបាទគឺក៏មកថាយើងលក់ផលិតផលអីអញ្ចឹងយើងយើងយក feedback ពីគាត់ហ្នឹងយកមកផុសដើម្បីឲ្យគេដឹងថាផលិតផលរបស់យើងគឺពិតជាល្អ សេបកម្ពុជាគឺពិតជាល្អបាទអ្នកដទៃនិយាយល្អពីយើងតែថ្ងៃនេះអាចផុសអានឹងម្ដងមកកាលហើយមួយទៀតគឺពរមានអំពីក្រុមហ៊ុនរបស់អ្នកបើមិនជិះអ្នកនេះធ្វើការនៅក្រុមហ៊ុនណាមួយទាំងនេះអាចផុសអ៊ីសអូខេអាចផុសពីក្រុមហ៊ុនរបស់យើងដើម្បីបកកានភាពជឿជាក់ថាក៏យើងពិតជាមនុស្សនឹងអ៊ីស ਿਸ ម៉ែនយើងបានធ្វើការនៅក្រុមហ៊ុនមួយទៀតមួយនឹងមែនចំណុចមួយទៀតគឺធ្វើការស្វែងរកនិងចែករំលែកព័ត៌មានទាក់ទងនឹងវិស័យរបស់អ្នកបើមិនជិះអ្នកទាំងអស់នេះថត់នឹងវិស័យអេហ្វអិន២ តែគាត់នេះគួរតែស្វែងរកអត្ថបទឬក៏វីដេអូឬក៏ content មួយចំនួនទៀងទាត់ក្នុងវិស័យ food and beverage ហ្នឹងដើម្បីធ្វើការចែករំលែកទៅកាន់បណ្ដាញសង្គមហើយ audience របស់យើងគាត់នឹងឃើញអំពីចំណេះដឹងទាំងអស់ហ្នឹងអញ្ចឹងគាត់ appreciate ពេលដែលយើងចែករំលែកច្រើនគឺយើងនឹងទទួលបាន fan ច្រើនបាទអញ្ចឹងប្រហែលជាចាប់បានដំបងវិរឿងផ្ដុំបាក់បន្តិចដោយសារតែសមត្ថភាពនៅក្នុងការសុខសេរី content ក៏ដូចជាផុសរបស់យើងអាចធ្វើរីចទេប៉ុន្តែយើង keep doing បាទយើងធ្វើវាជារៀងរាល់ថ្ងៃ យិនធ្វើវាជារឿងរបស់សព្ទាហើយយើងធ្វើវាឲ្យទៀងទាត់អញ្ចឹង content របស់យើងនឹងចាប់បាន rich បន្តិចម្ដងបន្តិចម្ដងហើយនឹង audio code ដើររបស់យើង target audio របស់យើងនឹងចាប់បាន rich បន្តិចម្ដងបន្តិចម្ដងអញ្ចឹងទៀមទីឲ្យអ្នកនរនេះមាននៅ principal មាននឹង goal ការនិង position ខ្លួនឯងឲ្យច្បាស់លាស់ធ្វើការចាយរំលែកតែចំណេះដឹងពិតទៅនឹងជំនាញរបស់ខ្លួនឯង មិនត្រឹមតែប៉ុណ្ណោះអ្នកទាំងអស់គ្នាក៏គួរតែបង្ហាញដល់ការយកឃើញរបស់អ្នកទាំងអស់គ្នាចំពោះ Industry ឬក៏ជំនាញរបស់យើងដែរមិនមែនតែ copy paste ប៉ុណ្ណឹងចប់ទេត្រូវតែបង្ហាញអំពីការយកឃើញហើយនិងទស្សនៈរបស់ខ្លួនឯងបន្ថែមទៅលើបុកទៅលើអត្ថបទឬក៏ទៅលើវីដេអូរបស់យើងហ្នឹងមួយវិញទៀតអ្នកទាំងអស់គ្នាគួរតែមានភាពខ្លាហាននៅក្នុងការថតជាវីដេអូនិយាយពីខ្លួនឯងចាច់រំលែកជំនាញដែលដឹងតិចតួចដែលខ្លួនឯងមានដែលខ្លួនឯងបានស្រាវជ្រាវរួចមកបង្កើតជាវីដេអូ ព so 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 ីហួតថានៅពេលដែលអ្នកនរនេះធ្វើវីដេអូគឺ engagement វាខ្ពស់ទី1ទី2គឺបង្ហាញនូវទំនុកចិត្តរបស់យើងយើងមាន self confidence នៅពេលដែលយើងបង្កើតជាវីដេអូគឺវាបង្ហាញឲ្យឃើញថាភាពជឿជាក់របស់យើងចម្បោះខ្លួនឯងហើយនិងការចែករំលែករបស់យើងហ្នឹងហើយអញ្ចឹងគួរតែចាប់ផ្ដើមមានទំនុកចិត្តក្នុងការបង្កើតវីដេអូខ្លីៗដើម្បីធ្វើការចែករំលែកទៅលើមនអាយសង្គមអ្វីដែលអ្នកទាំងអស់គ្នាមិនអាចមើលរំលងបានហ្នឹងគឺការ reply comment អំពី reply comment ជាមួយនឹងអ្នកគ្រប់ត្រូលក៏ដូចជា audience របស់យើងនៅពេលដែលគាត់សួរបើសិនជាអ្នកនរខ្ញុំមានពេកគ្រប់គ្រាន់អ្នកទាំងអស់គ្នាអាច reply comment របស់គាត់ជាអសោឬក៏ជា video ឬក៏អាច screenshot comment របស់គាត់មកធ្វើការបកស្រាយជា video នៅពេលក្រោយបាទនេះគ្រាន់តែជា technique ខ្លីៗដើម្បីឲ្យអ្នកទាំងអស់គ្នាអាចរក្សាបាននៅ personal branding ហើយក៏ engagement ជាមួយនឹងអ្នកគ្រប់ត្រូលក៏ដូចជាមិត្តភក្តិរបស់អ្នកទាំងនេះអរគុណចំពោះការតាំងស្ដាប់ជួបជាមួយខ្ញុំបាទនៅកម្មវិធីពេលក្រោយ